ៃមានក្រុមការពារដាក់ទៅបាន2ខ្សែដើមមួយដៃអត់មានតយោអានេះរៀបដាំអីទៀតបងខាងនេះដាំអាលឹកអាលឹកដាំលលឹកដាំអាលឹកដីឡើងស្ងួតអញ្ចេះល្អដាក់ទឹកមកដាក់គឺល្អហ្មងវាសម្លាប់មេរោគអសបាទដាំអាលឹកកាលណាយើងហាលដីឡើងស្ងួតរបៀបនេះហើយយើងតប្រព័ន្ធទឹកបាទប្រព័ន្ធដំណក់របៀបនេះគឺល្អបាទធ្វើឲ្យដីយើងវាអត់មានមេរោគក្នុងដីបាទវាសម្លាប់មេរោគបានច្រើនបាទយើងដាក់ទឹកមករៀបចំប្រព័ន្ធទឹករបៀបនេះមកហើយដាក់ដាំគឺល្អបាទអានេះក្រោយពីរាយទីជោឲ្យគឺយើងធ្វើការក្របតង់វិញបាទនោះអានេះដាក់តយោមេខាងលើនេះវិញបងណាទៀងទៀងនៅអេទៀងហើយកាត់នេះកាត់បាត់ពីឡោហើយនៅវាយលើហើយវាយលើហើយគូលអស័យលើតែណាមីណាគូចៅអើយទាញហើយយើងចង់ទប់ដើម្បីកុំឲ្យខ្យល់វាប៉ើងបាទបានមកអាន3នេះអាន7ទឹកបាទមួយទឹកដីស្ងួតចាស់វាងាប់មេរោគអស់ដាំល្អដាក់ទឹកមកគឺហ្នឹងហើយដឹងអត់មានអាចគោមក10ទេគ្រាប់ទាំងអស់ពពកអស់300,000គ្រាប់ទៅបាទគោអស់ទៅ200,000នេះគឺរកអត់បានបងមានតែអត់បានតែដឹងអត់បានតែដឹងអ
ខាងនេះគឺក្របតង់រួចបាទចន្លោះរងនៅទីនេះគឺ1ម៉ែត្រ8បាទ2ម៉ែត្របាទនៅនេះ2ម៉ែត្រយើងដាំអលឹកបាទ1ម៉ែត្រ8ទៅ2ម៉ែត្ររដូវក្តៅនេះយើងអាចដាក់1ម៉ែត្រ8បានបាទដាំអលឹកបាទចន្លោះរង1ម៉ែត្រ8ហើយចន្លោះគុម4តឹកបាទបើរដូវវស្សាចន្លោះរងគួរតែ2ម៉ែត្រហើយចន្លោះគុំអាចដល់6តឹកបាទបាទអរគុណអំពូមីងបងជួនទេសនីយភាពប៉ុណ្ណឹងពាក់ព័ន្ធនឹងសកម្មភាពក្នុងការរៀបចំប្រព័ន្ធដាំដុះអឺលឹកបាទហើយបងអំពូមីងបងមានអ្វីចូលរួមជាមួយវីដេអូនេះបាទអាចសរសេរបានខាងក្រោមបាទអរគុណជម្រាបលា